กองថៃរដ្ឋសារសន្តិភាពជិននៅម៉ាលីបានរៀបចំពិធីរំលឹកវិញ្ញាណក្ខន្ធមួយការពីថ្ងៃព្រហស្បតិ៍សម្រាប់លោកសិនលៀងលៀងដែលបានទទួលមរណភាពនៅប្រទេសនេះក្នុងឆ្នាំ2016ជាមួយនឹងពិធីបុណ្យឈិញមីងកាន់តែខិតជិតមកដល់ការបំភ្លៃផ្នែកវិស្វកម្មក្នុងกองរដ្ឋសារសន្តិភាពជិនទី8នៅម៉ាលីបានបដលការគោរពដល់បព្វបុរសនិងអ្នកកាន់ដំណើរមុនคณะกองថៃរដ្ឋសារសន្តិភាពបានពាក់ផ្កាពណ៌សនៅលើទ្រូងរបស់ពួកគេហើយឈរយ៉ាងអល់អរកនៅចំពោះភ្នូររបស់ទុកការៈបុគ្គល លោកសិនលៀងលៀងទើបបានសម្លាប់នៅអាយុ29ឆ្នាំក្នុងការវាយប្រហារភេរវកម្មមួយនៅថ្ងៃទី31ខែឧសភាឆ្នាំ2016នៅក្នុងទីក្រុងកៅពាកខੰជឿងប្រទេសម៉ាលីនៅពេលដែលមានការបំផ្ទុះនៅឯជំរំរបស់អង្គការសហប្រជាជាតិលោកលាវហ្វូឈៀនបុគ្គលិកផ្នែកវិស្វកម្មបាននិយាយថានៅពេលដែលរថយន្តដឹកគ្រាប់បែកក្រឡាប់លោកសិនលៀងលៀងអាចចាក់ចាញ់បានប៉ុន្តែគាត់បានជ្រើសរើសនៅដោយប្រើរយៈពេល37វិនាទីចុងក្រោយដើម្បីជួយសង្គ្រោះសមាមិត្តផ្សេង ទៀតជាមួយនឹងការវាយប្រហារភេរវកម្មជាញឹកញាប់នៅប្រទេសម៉ាលីគឺជាតំបន់មួយដែលមានគ្រោះថ្នាក់បំផុតសម្រាប់បេសកកម្មថែរក្សាសន្តិភាពរបស់សហរដ្ឋអាមេរិកកងថែរក្សាចិនទី8ដែលរួមមានសមាជិកសេវាកម្មមកពីអង្គភាពក្រមទី79របស់កងទ័ពរំដោះប្រជាជនចិននឹងមុនទី8លេខ967ស្ថិតនៅក្រោមមជ្ឈមណ្ឌលគ្រប់គ្រងភ័ស្តុភាររួមរបស់ស៊ីញយ៉ាងត្រូវបានបែងចែកជាជំន ਾਮ វិស្វកម្មនិងអង្គភាពវិជាសា គង្ខថេរេសាសន្តិភាពចិនទី8ត្រូវបានដាក់ពង្រាយនៅប្រទេសម៉ាលីជាពីក្រុមនៅចុងខែកក្កដានឹងពាក់កណ្ដាលខែសីហាដាច់ដីលៃ